អ្នកធ្លាប់ទៅទស្សនាប្រាសាទព្រះវិហារហើយឬនៅលើជួរភ្នំដងរែកមានប្រាសាទបុរាណខ្មែរដ៏អស្ចារ្យមួយមានឈ្មោះថាប្រាសាទព្រះវិហារប្រាសាទនេះជាស្នាដៃស្ថាបត្យកម្មខ្មែរដ៏មានតម្លៃដែលត្រូវបានកសាងឡើងតាមជម្រាលភ្នំនិងមានការរៀបចំសំណង់ជាបណ្ដោយពីខាងក្រោមឡើងទៅកាន់ទីខ្ពស់ភាពអស្ចារ្យរបស់ប្រាសាទមិនមែនមានត្រឹមតែសំណង់បុរាណនោះទេប៉ុន្តែថែមទាំងមានទីតាំងធម្មជាតិដ៏ស្រស់ស្អាតនៅលើកំពូលភ្នំដែលអាចឲ្យភ្ញៀវទេសចរគយគន់ទេសភាពវាលទំនាបកម្ពុជាដ៏ធំទូលាយសម្រាប់ភ្ញៀវទេសចរដែលធ្វើដំណើរមកទស្សនាប្រាសាទព្រះវិហារអាចយករថយន្តផ្ទាល់ខ្លួនទុកនៅទីតាំងចំណតដែលបានរៀបចំហើយបន្តជួលម៉ូតូឬរថយន្តដើម្បីធ្វើដំណើរឡើងទៅកាន់តំបន់ប្រាសាទម៉ូតូមួយគ្រឿងអាចជិះបានគ្នា2នាក់តម្លៃប្រមាណ 30,000 រៀលចំណែករថយន្តមួយគ្រឿងអាចជិះបានប្រមាណជា5ទៅ7នាក់តម្លៃ 10,000 រៀលតម្លៃជួលនិងចំនួនអ្នកជិះអាចមានការផ្លាស់ប្ដូរតាមពេលវេលាដូច្នេះភ្ញៀវគួរពិនិត្យតម្លៃជាក់ស្ដែងនៅពេលទៅដល់ទីតាំងចាប់ពីទីតាំងចំណតរហូតដល់តំបន់ប្រាសាទមានចម្ងាយប្រមាណ2ទៅ3គីឡូម៉ែត្រតាមដងផ្លូវឡើងភ្នំភ្ញៀវអាចជិះកាត់តាមធម្មជាតិដ៏ស្រស់ស្អាតដោយមានដើមឈើនិងព្រៃធម្មជាតិអមសងខាងផ្លូវខ្យល់អាកាសបរិសុទ្ធស្រមោលដើមឈើនិងទេសភាពព្រៃភ្នំបៃតងធ្វើឲ្យដំណើរទៅកាន់ប្រាសាទក្លាយជាបទពិសោធន៍មួយដ៏គួរឲ្យរីករាយនៅពេលឡើងទៅដល់តំបន់ប្រាសាទភ្ញៀវនឹងបានឃើញសំណង់បុរាណដែលរៀបចំយ៉ាងល្អតាមជម្រាលភ្នំមានគោបុរៈចិន្តាផ្លូវថ្មនិងចម្លាក់ដែលបង្ហាញពីភាពប៉ិនប្រសប់របស់បុព្វបុរសខ្មែរប្រាសាទព្រះវិហារឧទ្ទិសដល់ព្រះឥសូរហើយជាសំណង់សាសនាដ៏សំខាន់មួយនៅក្នុងអរិយធម៌ខ្មែរក្រៅពីប្រាសាទភ្ញៀវទេសចរនឹងឃើញពយតាឌីដែលជាចំណុចថ្មធម្មជាតិដ៏លេចធ្លោមួយនៅតំបន់ប្រាសាទព្រះវិហារព្រមទាំងវត្តគិរីស្វាខារៈដែលជាទីកន្លែងសាសនានិងជាកន្លែងដែលភ្ញៀវទេសចរអាចចូលគោរពបូជានិងស្វែងយល់ពីជីវភាពសាសនារបស់ប្រជាពលរដ្ឋនៅតំបន់ភ្នំដោយសារតម្លៃដ៏អស្ចារ្យនៃប្រាសាទទីតាំងយុទ្ធសាស្ត្រនៅលើជួរភ្នំដងរែកនិងបញ្ហាព្រំដែនក្នុងប្រវត្តិសាស្ត្រសម័យទំនើបប្រាសាទព្រះវិហារបានក្លាយជាចំណុចពាក់ព័ន្ធនឹងជម្លោះរវាងកម្ពុជានិងថៃនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962តុលាការយុត្តិធម៌អន្តរជាតិបានសម្រេចថាប្រាសាទព្រះវិហារស្ថិតនៅក្រោមអធិបតេយ្យភាពរបស់កម្ពុជាបន្ទាប់មកនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008ប្រាសាទព្រះវិហារត្រូវបានអង្គការ UNESCO ចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដែលជាការទទួលស្គាល់នៅតម្លៃសកលដ៏ពិសេសរបស់មរតកស្ថាបត្យកម្មខ្មែរមួយនេះនៅពេលឈានដល់ទីខ្ពស់ភ្ញៀវទេសចរអាចឈរគយគន់ទេសភាពធម្មជាតិដ៏ធំទូលាយពីទីនេះអាចមើលឃើញវាលទំនាបនិងទេសភាពព្រៃភ្នំលាតសន្ធឹងទៅឆ្ងាយការមកដល់ទីនេះមិនមែនគ្រាន់តែជាការមកទស្សនាប្រាសាទបុរាណមួយប៉ុណ្ណោះទេប៉ុន្តែជាឱកាសមួយក្នុងការស្គាល់ប្រវត្តិសាស្ត្រសិល្បៈវប្បធម៌និងអរិយធម៌រុងរឿងរបស់ខ្មែរមកទស្សនាប្រាសាទព្រះវិហារមកស្គាល់មរតកអរិយធម៌ខ្មែរនិងមកគយគន់សម្រស់ធម្មជាតិពីលើជួរភ្នំដងរែក